ខ្ញុំបាទធម្មនេះខ្ញុំប្រកាសណាសូមនឹងក្រាបថ្វាយបង្គំចំពោះហេរានហេរៈព្រះអង្គសូមសម្រាប់ព្រះបុត្រសាទព្រះស្រីនៅក្នុងមេរៀននេះយើងសិក្សាតកតឹងទៅនឹងមង្គលសូត្រទី22ដែលមានបទថាគិរវោចៈ បន្តពីអបមាទោចៈធម្មេសុនេះគឺបណ្ដាលមង្គលទី22នេះគឺគិរវោចៈនាសិក្ដីគោរពចំពោះបុគ្គលដែលគូគោរពមកថាមង្គលដល់ដំយើងនៅក្នុងបទនោះគឺមានគិរវោចៈនវាតោចៈសន្តតិចៈកតញ្ញតាកាលេនធម្មសា ธรรมสวนังเอตัมมังกัลมัตตมังในក្នុងกิธานั้นมีบุญมงคลได้สิกฎีเคารพจําพวกบุคคลได้คู่เคารพกิริยาประพฤติในครูนสิกฎีเตรจอจําพวกรบได้มีเทวะในบุคคลณดังในอุปการะได้ณดติถือให้ณครูนกิริยาสดับโพตามกาลในក្នុង ចាសសេចក្តីគោរពនេះគឺដែលពាក្យថាគោរពនោះគឺធ្វើកាយវិចារចិត្តឲ្យទន់ភ្លន់អានឹងគឺខ្មែរយើងយកទំលាប់អញ្ចឹងគឺយកវាកាយវិចារនឹងចិត្តឲ្យទន់ភ្លន់គឺឲ្យលំទោនទៅរកបុគ្គលនេះបបការីឬក៏បបរោះរបស់ដាក់របស់ខ្លួននោះមានមេត្តាបេដាជាដាបុគ្គលគូគោរពនោះចែកចែងជាបីពួក ដែលយើងបានសិក្សាដែលយើងបានចេះបានដឹងខ្លះខ្លះមកហើយនៅក្នុងធម៌របស់យើងហ្នឹងបីពួកពួកទី1គឺប្រពុតប្រពុតហ្នឹងគឺជាបុគ្គលដ៏ប្រសើរគង់គង់ដែលយើងថាពុតខាងសរណងអ្នកដែលភញរលឹកវិខិនអ្នកដែលភញរលឹកមុនគេភញរលឹកក្នុងទីនេះមិនមែនភញតិដេកទេគឺភញអំពីដំណេកគោលគឺកម្មគុណនឹងឡាយ ពសេកពុទ្ធបុគ្គលដែលស្ដាប់បុគ្គលដែលបានត្រាស់ដឹងអស់កិលេសដែលខ្លួនឯងរហន្តទាំងឡាយជាសាវកពុទ្ធមានអក្យសាវកព្រះអញ្ញាកោដញ្ញៈជាដើមប្រពុតទាំងឡាយសាវកប្រពុតទាំងឡាយដែលបុគ្គលបានស្ដាប់ធម៌រៀនធម៌របស់ប្រពុតហើយអស់នៅអសវកិលេសណារហូតតាំងពីសោតតារហូតដល់អាដារហូតដល់ អរហត្តផលជាដើមឬក៏បទុច្ចជនដែលជាសាវករបស់ពុទ្ធដែលប្រព្រឹត្តនៅសេចក្តីល្អជាបុគ្គលដែលគួរគោរពគួររាប់អាននឹងអានឹងមានមេត្តាបិតាគ្រូបាចារ្យជាជនកណ្ដាលណាបងប្រុសបងស្រីត្រកូលជាអ្នកជនទាបណាចឹងបុគ្គលគួរគោរពនោះគឺមានច្រើនប្រការតទៅទៀតដែលយើងមិនអាចរៀបរាប់ ប៉ុន្តែសំខាន់ណាយើងគឺមេត្តាបេដាគ្រូបងប្រុសបងស្រីដែលជាគូគោរពប្រាប់អានគូកោតអន់លំទូនគូគោរពគួរតែបន្ទាបខ្លួនមនុស្សយើងកាលណានេះខ្វះសេចក្តីគោរពហើយបើគុំពុតលោកថាអាក់ណាមិនអាចឡើងជាធម្មណាស់ក៏មនុស្សអត់មានអបច្ចយនៈធ្វើឲ្យកើតនៅក្នុងតកូលថោកទាបធ្វើឲ្យ អ្នកដទៃមើងងាយគឺច្រើនអញ្ចឹងគឺជនទាបមានបងប្រុសបងមានបងប្រុសបងស្រីហើយបុគ្គលគូគោរពនឹងមានច្រើនមិនអាចរៀបរាប់ផ្សេងៗដែលជាពិសេសគុណធម៌ដែលមានគុណធម៌តែយើងមិនបានលើកយកមកក្នុងទីនេះទេគឺនឹងសម្ដែងតែ
ដោយធម្មៈដោយធัวចឹង
chẳng sẽ đây đại dương lực dọc ní cư chìa cô mô tha kia rồi bạ ta kia rồi bố chạc cả cô rụp đạo bố cô lệ cô cô rụp dương cô rụp lực nông phô cô rụp rụp bố cô dương bán lực dọc mà hai tha miên phổ phụt phổ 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 sang miên phổ phụt chạy cơ phụt phổ sang tay nâng miệt đa bây đa cư bài cha bóng phổ bóng sợi đại dương lực sẵn khai bảo phần đằng rụp bố cô đang ประมาณได้យើងបានរៀបរាប់នេះគួរតែគោរពគួរតែរាប់អានប៉ុន្តែសេចក្តីដែលល្អនៅក្នុងគោរពនៅក្នុងនេះយើងលើកយកនៅក្នុងគិរវតានៅក្នុងធัวនឹងគឺមានពុទ្ធគិរវតាធម្មគិរវតាសង្ឃគិរវតាតិខាគិរវតាសមាធិគិរវតាអបមត្តគិរវតានឹងបដិសន្ថគិរវតានេះឯង កថាការមួយកាលគោរពពុទ្ធគោរពពធគោរពព្រះសង្ឃគោរពក្នុងការសិក្សារៀនសូត្រគោរពនៅក្នុងសេចក្តីតម្កល់ចិត្តល្អគោរពក្នុងសេចក្តីមិនធ្វេសប្រហែសគោរពនៅក្នុងការទទួលវគ្គអ្នកដតីនឹងគឺខ្លាយទៅជាគិរវៈអញ្ចឹងបុគ្គលដែលបានប្រព្រឹត្តនៅតាំងគិរវៈបានរៀបរាប់តាំងបុគ្គលទាំងធម៌នេះប្រមាណប៉ុណ្ណេះ ពុគ្គលនឹងអនុវត្តទៅតាមគោលការណ៍នឹងឈោះថាបុគ្គលនឹងរំលែងបានដល់សេចក្តីចម្រើនមានបុគ្គលមានសេរីសួស្តីនៅក្នុងមង្គលទី21ទី22ពីរនេះការគោរពនៅក្នុងពុគ្គលនោះគឺបានតែយើងបានរៀបរាប់ខ្លះៗត្រួសថាការគោរពពុគ្គលនោះគឺត្រូវគោរពនៅក្នុងព្រះពុទ្ធរូបមានបច្ច័យដីមានព្រះសារីរិកធិព្រះមហាពុទ្ធិព្រឹក ដែលជាព្រះអង្គទ្រង់ប្រសូតដែលជាព្រះអង្គទ្រង់ត្រាស់ដឹងដែលព្រះអង្គទ្រង់សម្ដែងធម្មចក្រកបវត្តនៈទោតដែលព្រះអង្គដាក់អាយុសង្ខារនៅបវាចេតិយនឹងដែលព្រះអង្គទ្រង់ចូលបរិនិព្វានជាដើមហ្នឹងឯងទាំងកន្លែងដែលយើងបានរៀបរាប់ទាំងរូបបដិមារហូតដល់កថាបរិភោគចេតិយអស្ទិសចេតិយហ្នឹងគឺជាពុជ្ជនីយដ្ឋានហ្នឹងយើងគួរគោរពហ្នឹងយើង ແລະតាយើងអត់ដឹងយើងជាប់ពេជ្រជួលពលានវចេតដីអីហ្នឹងគឺសត្វបាបចឹងការគោរពពធោនោះគឺការគោរពធោអវិន័យត្រៃសិក្ខានឹងឯងគឺការសូត្ររៀនគឺការវិន័យក្តីបសូត្រក្តីព្រះអភិធម្មក្តីគឺយើងគោរពពេលលោកសំដែងធោពេលលោកនិយាយធោពេលលោកសូត្រធោត្រូវតែយកចិត្តស្ដាប់ គោរពប្រណិបត្តិកុំឲ្យគោរពបុគ្គលគឺគោរពនៅក្នុងគារវៈគប់នៅក្នុងគួរដែលរបស់ព្រះអង្គនឹងកំចេចជាចុយគ្នានិយាយហូវាលោកទេសលោកអីនឹងត្រូវតែស្ដាប់កំដាក់កន្លែងខ្លះនោះគឺថាមិនមានទេលោកទេសនឹងឬចានឬឆ្នាំង តែជេកគ្នាមិនដឹងជារឿងអីអាហ្នឹងគឺអត់គោរពអញ្ចឹងគឺការគោរពនោះគឺត្រូវតែគោរពដោយអន់លំទោនហ្នឹងឯងអន់បាលគោរពបើយើងនិយាយពាក្យថាគោរពប្រមាណនេះគឺត្រូវមានហិរិអតបៈនៅក្នុងនឹងខ្លាចបាបបាបពើបាប ទីប្រជុំជនកំពុងអ្នកដតីគឺកំពុងតែរៀនធម៌កំពុងតែស្ដាប់ធម៌យើងមកលោឡាយើងមកវាអត់ត្រូវវាអត់ត្រូវអញ្ចឹងគឺត្រូវការគោរពនឹងបបាច់អំរៀបរាប់អានឹងយល់ហើយខ្ញុំប៉ះយល់ហើយចំណែកសង្ឃៈគិរវៈនឹងគឺបានអីគេកាយវិចារចិត្តនឹងអោនទូនត្រាថ្វាយបង្គំនឹងមិនពូលពាក្យអក្រក់ជួយជាតិមិនមើលងាយស្មេះតេះវាប្រសងណា ឯសម័យសពថ្ងៃនេះច្រើនកាលថាມັນគ្រប់ប្រសងនឹងគឺមានគេថាទៀតមេះតេះដៀលជាដើមមើងងាយមើលថោកហ្នឹងអាហ្នឹងវានាំឲ្យយើងបាបវាអត់មង្គលវាអត់មង្គលវាបាបវាបាបវាស្អប់គេគឺកើតសំបីទេពុទ្ធលោកប្រាប់ហើយលោកថាសំបីតែដើមឈើដែលគេគោរពមិនត្រូវមើងងាយទេ ຈັ່ງເພິ່ນສັນແດ່ຟຸດບອລສັດກະລົບປົກກະລົບໂລກໃຫ້ເຈິງເຈນະມະນະໂຕມືງງ່າຍປະສັງໃດຟຸດບອລສັດກະລົບຊມຄາປົກກະລົບບານຕຸມລຽຍນະບານຕຸມລຽຍໃນຄົນອ້າຍເປັນການກະລົບປະສັງນັ້ນຄືຈັບຕັ້ງປີການກາຍວິການປູສໄດໃນຈະລະກະກຽຈະດາມາໂຕຕາອົນຕຸມໂຕຊິໄດ້ກະລົບ
ហើយចំណែកនៅក្នុងកថាគោរពនៅក្នុងសិក្ខានោះគេថាសិក្ខាគិរវតានោះកំសិក្ខារៀនសូត្រធ្វើឲ្យវិន័យឲ្យដឹងចក្ខុបោះតាមគូរបស់ខ្លួនជាក្រខជាបព្វជិតមានចិត្តសង្រ្គមនៅក្នុងសិលសិក្ខានិងរបស់ខ្លួននឹងណាកំឲ្យបុគ្គលក្នុងពុទ្ធសាសនា
ອາດຕົວຕຽນບານນັ້ນກ່າວ່າມີສັບປະດິສັນຖາລະປະດິສັນຖາລະໂດຍທໍຄືການແນ່ນຳບັນໄຈບັນຈົນ គឺឈ្មោះថាបដិសន្ធារៈដោយធัวណាដោយធัวអញ្ចឹងដែលការយើងលើករៀបរាប់មកត្រុសត្រុសសេចក្តីមកប៉ុណ្ណេះហើយក៏វាមិនអីច្រើនអីទេគេលើកឲ្យបានវិញបន្តទៅទៀតដើម្បីឲ្យយើងបានច្បាស់ណាស់ណាមិនដឹងថាយ៉ាងម៉េចខ្ញុំថាវាជារវោចៈហ្នឹងគឺអេតាមមានកលមត់ដំណាំងសូត្រមកផ្លែតចប់ហ្នឹងមិនដឹងថាស្អី អញ្ចឹងគឺថានៅក្នុងគារវោចៈហ្នឹងគឺថាមានសេចក្តីពុស្តាច្រើនណាស់ហ្នឹងការគោរពដល់គ្នានឹងគ្នាតាមលំដាប់ចាស់តាមលំដាប់ភាសាពីគុយើងដេកសម័យសពថ្ងៃពីគុសាមណេរលើលើលែងចង់គោរពអាបួសថ្ងៃពីរថ្ងៃហ្នឹងមើងងាយអាបួសចាស់ភាសាក៏មានហ្នឹងគឺដល់នៅសេចក្តីអន្តរាយកើតជាចំនួនទៅពេកពេកកំណត់គ្នាមើងមុខគ្នាមិនត្រង់ដោយសារអាការមិនគោរពហ្នឹងឯងបងពីអីថា បងពីនឹងវាអត់ចេះធ្វើហ្នឹងឯងអត់ចេះវិន័យហ្នឹងឯងយើងតាមលំដាប់ភាសាតាមលំដាប់ទៅគោរពគ្នាតាមចាស់តាំងគេតាមលំដាប់ភាសាលោកចាត់ទុកជាមង្គលដែរឯកាលណាដែលយើងអត់គោរពតើហើយវាមានអីអនុមេញវាអត់គោរពចាស់តើហើយវាកើតនេះវាកើតទុះទេញទុះទេញនេះបានមង្គលមកប៉ុណ្ណាវាអត់បានមង្គលអញ្ចឹងបានថា អាការគោរពគ្នាទៅតាមវាសាតាមចាស់តាមក្មេងនេះវានាំឲ្យកើតមង្គលនិងមានសេចក្តីសុខសេចក្តីចម្រើននឹងលោកនេះនឹងលោកខាងមុខដែលយើងលើកនិទានខ្លះៗទៅនៅក្នុងមង្គលទីវិនិច្ឆ័យលោកបានប្រាប់មានពុទ្ធតាមមណៈគោរពតាមព្រមគឺនៃយើងព្រះអង្គទ្រង់សោយសេចក្តីកើតជាសត្វទានៅក្នុងព្រៃហិមពាននឹងគឺអាស្រ័យនៅ នឹងដើមជ្រៃធំមួយជាទីរំនៅគ្រានោះមានសត្វជាសម្លាញ់នឹងនឹងគ្នាទៀតឬដំរីស្វានៅក្នុងជាដកយើងបានសិក្សាហើយនឹងពុរិស័តនៃយើងនឹងកើតទាំងបីនេះពុរិស័តនេះគឺកើតសត្វទាំងបីនេះជាមួយ ចឹងនៅក្នុងតួអង្គនេះពុរិស័តនៃយើងកើតជាសត្វទាឃើញទេយើងរៀនពុទ្ធប្រវត្តិយើងឃើញតែបីទៅពុទ្ធនេះយើងក៏កើតសត្វទាដែរចឹងគឺវាមានស្វាវាមានតាវាមានដំរីអញ្ចឹងមិនដឹងថាសត្វនៅក្នុងព្រៃនឹងមិនដឹងថាគោរពនរណាធ្វើមេធ្វើកោយអញ្ចឹងវាអត់ទៅវាទើសតែងគ្នាម្នាក់ម្នាក់ចង់ធំរៀងខ្លួន អញ្ចឹងនៅក្នុងវត្តនៅក្នុងអារាមនៅក្នុងកន្លែងណាក៏ដោយបើម្នាក់ម្នាក់ចង់តែធ្វើធំរៀងខ្លួនអត់គោរពគ្នាទៅតាមស្ថាតាមចំណេះចេះដឹងអីចឹងវាទើសតែងពេកចំណេះនេះវាអត់ម្លងគល់អីចឹងរឿងនេះរឿងសត្វទាសត្វស្វាសត្វដំរីអញ្ចឹងបានដឹងថាគោរពគ្នាយ៉ាងម៉េចចំណាញ់យើងទាំងបីនេះតាណាណានោះវាចាស់ជាងណាណាអ្នកណា យើងត្រូវនាំគ្នាគោរពអ្នកនោះដំរីឆ្លើយថាម្នាសម្លាញ់កាលខ្ញុំនៅតូចខ្ញុំដើរតាមមេខ្ញុំមកនឹងបានន័យថាគេដើម្បីលើកជាខជាគោលមួយដើម្បីអួតអាងថាគេណាណាគេកើតមុនហ្នឹងអូចង់ធ្វើធំដូចគ្នាអញ្ចឹងបានដំរីគេចាប់ដើមលើកមុនគេថាខ្ញុំក៏ពីខ្ញុំនៅតូចតូចដើមជ្រៃនេះនៅ នៅក្រុមពុះរបស់ខ្ញុំទេបងពុះរបស់ខ្ញុំខ្ញុំដើរតឹងហើយខ្ញុំកាច់ត្រួយដើមជ្រៃហ្នឹងយកមកទីនៅក្រុមដើមជ្រៃហ្នឹងវានៅក្រុមពុះរបស់ខ្ញុំអញ្ចឹងបានន័យថាខ្ញុំហ្នឹងកាត់មុនបានខ្ញុំឃើញដើមជ្រៃនេះនៅតូចយកដើមជ្រៃមើលជាទីអាងណាវាបានស្វាគេថាម្ដង ដូចគ្នាក៏វាខ្ញុំនៅតូចតូចខ្ញុំអង្គុយនឹងដីខ្ញុំបេះត្រួយស្រីស្ទីដែរអញ្ចឹងបានន័យតម្រៃវាពុះជាងស្វាយើងស្វាវាទៀបជាងអញ្ចឹងបានន័យថាស្វាអង្គុយហើយបេះ
ໃບຈະໄສສັດສະຫຼັກໃຈນີ້ໂມໂຕຕູ nhom tàu si plan tàu trai khang nó hay nhom mà chú ai đặt lại nằng cày mỏ bàn chơi nướng đồ chân bị ai bỏ nhom nằng chân cái san làm mặt hà chân từ tia nướng bong kì từ tia nướng sạt từ tia nướng bong kì chân có vì phe mưa tàu tháo bong từ tia ní cứ bong kì vô nạp bạc cát chơi thì tiền nằng nằng chẳng có bán sắp tới pin luôn mà con cơ rốt sắp tới tia nâng thưa chế chế mà lúc đầy miên vô xà lúc đầy miên là dụng trả chiền môi tiết đầy dương chăng lẹ cả nạ này cao cơ rốt nâng cứ sắp tới tia nâng miên prả nhá chiến sạch xóa miên prả nhá chiến sạch tầm rầy rồi bán đọc sài phá nhá nâng tầm rây kia tha kia nâu tối kia đá môi cho môi mê kia nâng kì trùi nâng nâu trông bốc kì trùi chơi nâng đá xoa kia tha kia nâu tối kia nâng kì ai kia bè sạc chơi nâng chơi nâu trâm chàm kì chứ ngân xoa bong tầm rây à tà thật tiếm thấy chơi nâng kà bì đám tân miên đây nhóm tàu si nâu đâm trai kháng nóc nhóm mà chú đạc lên nâng hay chơi nó bị cắt chân bị ai chịu bóc nhom chẳng bàn này tháp phật nhã rồi bóc tật tiên nó bị căng chiềng tật tiên nó cứ bầm bồi sát này chiềng sao mà nặng cột đom này ai chẳng là ca của rốt ca lực đồng ca nhẹ miên sơn đây chẳng ca của rốt miên từ tam và xa này bồi sát nó có ói sát tật tiên tầm rây rạ xa xa lần chứng cứ sạch thật tiên nó cứ miên bà nhá xa lần đây cái ói xa nâng đầm rây nâng rạ xa xa lập trăm sạch nâng cục của rốt sạch thật tiên nâng đôi chìa bòn đôi chìa bật thê cha nế tàu na mộng na tay nê cổ rốt chứng có sạch thật tiên nó có ban tu miên tiên bà đau đau đầm rây hay nâng sạch xa nâng ói cổ rốt đau kìa nâng kìa chế sản lãnh kia thay ra xa kia cổ rộp kia chế nê cho vinh tâm mộ miên lạc kia nạ cổ rộp miên thả cài dạ bà nông bà chơi bà nông nâng bà nô bà nông chế đám nâng cứ ca cổ rộp ôn lòng tù nâng có cả nâu chập tăng phì phê nâng tờ tia spa nâng đồm rây nâng cứ lên tờ tên kia thế thôi đôi xa hay dưỡng rô mà chắc rô đề nạ miên bà nha rô đề nạ đề miên ả dụ chắc chế cứ tương kỳ sát tờ tia nâng chàng nâng kia rồi vô chạy ní cái ca của rốc ôn lùm tôn đó mà nụ miên sân miên rê sà má xăm cốt miên sao bạo cốt bà chạy cơ cốt miên đá bay đá cho cô rìm cho bong rư cơ rốc nô khôn ông cốt ở kia rồi bạc ta xăm khả kia rồi bạc ta thông bạc kia rồi bạc ta sạch hà kia rồi bạc ta chạy đám ní cứ tay tệ ba nớ sà rây xu sà rây chạy mà ngôn thằng này chứ nô khôn ông một con là số tì mập hay mùa mập hay bí ní xăm nằm bạc chập tâm thần này chúng tôi cầm lấy tam đan ở mừng tôn ti mà phải bày cho mình to để tệ tương tự nâng cả ta đi về to chả đi về to chả nó cứ kể đi ra một phần tiệp tiệp nó luôn nó cứ chia mừng tôn ti mà phải bày cho mình sức ta mình to thật tiệp chứ nó không nông mừng tôn ti mà phải pi nó không viên liệu cà phê nít sản phẩm để gặp tập phần này những ca khúc cũng đại bộ ca nam mới sống khăn tay phải được nhầm ca na sống gặp phải cùng lý nương chấm ra bắt chân